បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងសិក្សានៅវិជ្ជាជីវបន្តទៅទៀតហើយបែកខ្ញុំមួយរយៈប្រហែលជាខានតាមដានជាមួយនឹង channel របស់ខ្ញុំយូរហើយមកទៅបាទអញ្ចឹង channel របស់ខ្ញុំត្រឡប់មកទៀតហើយថ្ងៃនេះយើងនឹងសិក្សាពីវិជ្ជាជាភាសាអង់គ្លេសនិយាយពី Paul បាទជានិយាយពី passing Paul អតីតកាលចង់ដឹងថា passing Paul នឹងគេប្រើប្រាស់យ៉ាងដូចម្ដេចហើយគេប្រើប្រាស់វាបានចំពោះអ្វីខ្លះយើងអញ្ចឹងយើងតាមដានជាមួយនឹងខ្ញុំដូចទៅ form របស់វា positive subject plus verb 2 plus ចុចចុចអញ្ចឹងយើងផ្លាស់ object ជាបន្តទៅទៀតមកអាកន្លែងនេះការ present simple អញ្ចឹងបាទ verb infinitive ដល់ passing Paul យើងបូកនឹង verb 2ខុសគ្នាត្រង់ហ្នឹងបាទកត់ចំណាំ negative យើងគ្រាន់តែបន្ថែម didn't នៅពីមុខកិរិយាសព្ទបន្ថែមយើងថែម didn't ហ្នឹង did ហ្នឹងយើងវាជា verb 2ហើយ verb 2ហើយយើងដូរវាជា verbinfinitive ខាងក្រោយជា verb infinitive វិញ plus ចុចចុចមានន័យថា plus object វិញជាបន្តទៀតមកហើយ question យើងដាក់ did យើងលើក did មកមុខអាហ្នឹងវាជា helping verb កិរិយាសព្ទជំនួយលើកវាមកមុខមកលើកមកមុខ plus subject plus verb infinitive តែ question នេះយើង complete ថាវាជាប្រយោគសំណួរត្រូវមាន question mark សញ្ញាឧទានណាសញ្ញា question ហ្នឹងមកបាទឬក៏អា simple ហ្នឹងវាអាចប្រើ WA question ក៏អាចដែរ WA question WA question plus did plus subject plus verb infinitive plus object plus នឹង question mark អញ្ចឹងក៏បានដែរតែចង់ដឹងយើងសិក្សាអញ្ចឹងវាមានយល់ទេអញ្ចឹងយើងធ្វើការឧទាហរណ៍ជាបន្តទៀតមកយើងឧទាហរណ៍ថាទី1 She started working in 2010 She started working in 2010 ពោលថានាងបានកំពុងចាប់ដើមធ្វើការនៅ2010នៅឆ្នាំ2010មានន័យថាសកម្មភាពហ្នឹងបានកំពុងតែកើតឡើងហើយវាកើតឡើងហើយប៉ុន្តែហើយយើងលើកវាយកមកនិយាយអាហ្នឹងគេហៅថា passing for ជាងឧទាហរណ៍ទី2មកបានអញ្ចឹងខ្ញុំភ្លេចប្រាប់ថា start ហ្នឹងវាជា verb តែ passing Paul ហ្នឹងវាជា verb 2អញ្ចឹង start វាអត់មានវាជា irregular verb កិរិយាសព្ទមិនប្រែប្រួលយើងគ្រាន់តែថែម ed តែប៉ុណ្ណោះហ្នឹងហើយយើងថែម ed ហើយយើងឧទាហរណ៍ទី2យើងពិនិត្យឃើញថា they didn't bought a new phone នេះ bought នេះមកពីពាក្យ buy bought buy ទិញ buy ជា verb 1
bot verb 2 ឲ្យ verb 3ក៏ bot ដែរអញ្ចឹងយើងអាហ្នឹងយើងពិនិត្យឃើញថាវាជា negative នេះទម្រង់របស់វា subject plus didn't plus verb in plus verb infinitive new phone អញ្ចឹង object បកថាបាទសំទោសអាកន្លែងហ្នឹងប្រហែលជាខុសហើយយ៉ាងយើងដាក់លោកពាក្យដោយសារ didn't នេះវាជា verb 2ហើយ verb 2ហើយខាងក្រោយវាជា verb infinitive ជា verb by pro អញ្ចឹងយើងអត់ដាក់ bot ទេយើងត្រូវតែដាក់ by ដោយសារវា did ហ្នឹងវាជាកិរិយាសព្ទទី2ហើយហើយហ្នឹងយើងត្រូវដាក់ by បាទបាយទិញវិញពួកគេបកថាពួកគេមិនបានទិញទូរស័ព្ទថ្មីមួយសំទុះអាកន្លែងហ្នឹងយើងត្រូវតែដាក់បាយមិនត្រូវបើដាក់ bot អាចខុសខុសហើយពួកអី did នេះវាជា verb 2ហើយ verb 2ហើយយើងត្រូវតែដាក់ did អញ្ចឹងយើងអាកន្លែងនេះយើងគូតែដាក់ត្រូវហើយមើលតាមទម្រង់របស់វាអញ្ចឹងចូលការប្រើប្រាស់របស់វាជាបន្តទៅចង់ដឹងថាការប្រើប្រាស់របស់ passing form គេប្រើយ៉ាងដូចនេះ use passing form tense is use ការប្រើប្រាស់របស់ passing form អញ្ចឹងយើងទី1 to express a finished action in the past to express a finished action in the past បកថាបញ្ជាក់ពីសកម្មភាពដែលបានបញ្ចប់ទៅហើយនៅក្នុងអតីតកាលបញ្ជាក់ពីសកម្មភាពដែលបានបញ្ចប់រួចរាល់ទៅហើយនៅក្នុងអតីតកាលមានន័យថាសកម្មភាពហ្នឹងបញ្ចប់ទៅហើយហើយយើងយកមកនិយាយនេះទី2បញ្ជាក់ពី to express the action that follow its anecdotes in a story ដើម្បីបញ្ជាក់សកម្មភាពដែលកើតឡើងតតែតតែនៅក្នុងរឿងអ្វីមួយបាទចង់ដឹងយើងឧទាហរណ៍ជាបន្តទៀតមកឧទាហរណ៍ she passed her exam in 2008 she passed her exam in 2008នាងបានប្រឡងជាប់នាងបានប្រឡងជាប់នៅឆ្នាំ2008ផាសផាសយើងដូរជា verb 2យើងគ្រាន់តែ type ed តែប៉ុណ្ណោះ t her verb infinitive exam in ហ្នឹងជា object បាទឧទាហរណ៍ជាបន្តទៀត Dari walked into the room she listened carefully Dari នេះ Dari បានដើរទៅក្នុងបន្ទប់នាងបានស្ដាប់ដោយប្រុងប្រយ័ត្ននាងបានដើរដោយប្រុងប្រយ័ត្នហើយក៏ប្រហែលចឹងដែរបាទឧទាហរណ៍តទៀត ការប្រើប្រាស់របស់វាអានេះ time expression ពេលវេលានៃការប្រើប្រាស់របស់ passing form last night last week
Lasman Lasia ហ្នឹងហើយឲ្យឃើញតែពាក្យហ្នឹងទាំងអស់ហ្នឹង4ហ្នឹងវាជា past simple ហើយហើយអានេះជំតតទៀត2 minutes ago មានន័យថា2នាទីកន្លងទៅអាហ្នឹងវាជាអតីតកាលដែរ3 days ago 3ថ្ងៃកន្លងផុតទៅ 4 weeks ago 4សប្តាហ៍កន្លងផុតទៅអាហ្នឹងវាជាសត្វតែសត្វនៅក្នុងវាសត្វនៅក្នុង past simple ហើយបាទទី3 yesterday morning yesterday afternoon សាមញ្ញព្រឹកសាមញ្ញល្ងាចសាមញ្ញអាហ្នឹងក៏ជាផាសដែរបាទទាំងអស់ហ្នឹងសុទ្ធជាផាសទាំងអស់ when ខ្ញុំដាក់អញ្ចឹងដើម្បីឲ្យបងប្អូនងាយចំណាំវាហើយឃើញតែពួកអាហ្នឹងវាជាផាស simple ឃើញពួកអស់ហ្នឹងហ្នឹងហើយបងប្អូនអាហ្នឹងយើងសុំចប់តែប៉ុណ្ណេះក្នុងវិជ្ជាផាស simple ហើយចាំជួបគ្នាជាបន្តទៅទៀតនៅវិជ្ជានៅថ្មីថ្មីដែលខ្ញុំលើកយកមកបង្ហាញហើយបើអញ្ចឹងបងប្អូនណាចូលមកមិនទាន់បានចុច Subscribe សូមចុច Subscribe មកណាបងប្អូនដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាបន្តទៅទៀតណាមួយដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីថ្មីជាបន្តទៅទៀតបើអញ្ចឹង Channel Khmer Update សូមអរគុណសូមជម្រាបលា